រដ្ឋាភិបាលនឹងធ្វើសាធនកម្មច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីដោយតម្រូវឲ្យអ្នកបើកបរយានយន្តធ្វើតេស្តរោគសារធាតុញៀន ទឹកបរិសុទ្ធប៉លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប៉លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធប៉លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប៉លូស៊ី ធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ សំណាក់ចលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថារាជរដ្ឋាភិបាលនឹងធ្វើវិសោធនកម្មច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីដោយតម្រូវឲ្យអ្នកបើកបរយានយន្តគ្រប់ប្រភេទទាំងអស់ធ្វើតេស្តរោគសារធាតុញៀនប៉ុន្តែមិនទាន់កំណត់ថានឹងត្រូវធ្វើតេស្តប៉ុន្មានដងក្នុងរយៈពេលមួយឆ្នាំថ្លែងនៅក្នុងពិធីបិទវគ្គសុក្រិតកាថ្នាក់ដឹកនាំនគរបាលជាតិកម្រិត1និងកម្រិត2ចំន
ាថ្ងៃទី27ខែធ្នូឆ្នាំ2022សម្ដេចក្រឡាហោមសខេងបានបញ្ជាក់ថាប្រសិនបើគ្មានការប្រែប្រួលទេនៅថ្ងៃទី28ខែធ្នូស្អែកនេះសម្ដេចនឹងបើកកិច្ចប្រជុំមួយដើម្បីឆ្លងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកថ្មីដោយនឹងតម្រូវថែមចំណុចមួយចំនួនទាក់ទងទៅនឹងការបើកបរនិងបញ្ហាគ្រឿងញៀនសម្ដេចក្រឡាហោមសខេងបានបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកថ្មីនេះនឹងមានការបន្ថែមចំណុចមួយដោយតម្រូវឲ្យអ្នកបើកបរយានយន្តទាំងអស់ត្រូវធ្វើតេស្តរោគសារធាតុញៀនហើយត្រង់ថាយើងនឹងត្រូវកំណត់ធ្វើប៉ុន្មានឆ្នាំម្ដងយ៉ាងណានោះគឺនឹងកំណត់ដោយរដ្ឋាភិបាលហើយធ្វើតេស្តនៅទីណាឬកន្លែងណានោះក៏នឹងកំណត់នៅពេលក្រោយប៉ុន្តែជាគោលការណ៍គឺត្រូវតែធ្វើតេស្តចំពោះអ្នកបើកបរយានយន្តទាំងអស់តាំងពីអ្នកបើកបរម៉ូតូកង់3ឬកង់4ក៏ត្រូវតែធ្វើដូចគ្នាដែរជាមួយគ្នានោះដែរសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានពន្យល់ផងដែរថាការធ្វើតេស្តរោគសារធាតុញៀនដល់អ្នកបើកបរយានយន្តគ្រប់ប្រភេទនេះគឺដើម្បីបង្ការនិងទប់ស្កាត់ការប្រើប្រាស់សារធាតុញៀននិងដើម្បីកាត់បន្ថយការគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតខណៈបញ្ហាគ្រឿងញៀននិងបញ្ហាចរាចរណ៍នេះបានកំពុងមានកង្វល់យ៉ាងខ្លាំងនៅកម្ពុជានេះតទៅទៅនឹងបញ្ហាគ្រឿងញៀននេះដែរសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានឲ្យដឹងផងដែរថានាពេលបច្ចុប្បន្ននេះអ្នកកំពុងជាប់ពន្ធនាគារនៅកម្ពុជាប្រហែល40,000នាក់ខណៈ72,000នាក់ដែលកំពុងជាប់គុកនោះគឺជាប់ពាក់ព័ន្ធក្នុងការរកស៊ីនិងប្រើប្រាស់គ្រឿងញៀនទឹកបរិសុទ្ធប្លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប្លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធប្លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ